ពួកខ្ញុំនិយាយទៅស្រឡាញ់ខាងថតហ្នឹងប៉ុន្តែមានតែម្នាក់ឯងតែគាត់អាចបន្តក្តីសម័យខ្ញុំព្រោះបានវាពុកម៉ាក់ខ្ញុំហ្នឹងឯងវាថាវាបន្តតាំងពីពីគេហៅថាកាលហ្នឹងគឺមានទូរស័ព្ទតែមួយគ្រឿងឯងតែពុកម៉ាក់ខ្ញុំវាបបួលខ្ញុំអញ្ចឹងណាទូរស័ព្ទដូចកាលហ្នឹង iPhone 5។ OK សួស្តីអ្នកទាំងអស់គ្នា។ហើយថ្ងៃនេះឥឡូវយើងកំពុងតែនៅ farm cafe នៅចិត្តវិមានសាសនាហើយថ្ងៃនេះយើងមកអង្គុយញ៉ាំកាហ្វេជុំគ្នាអញ្ចឹងណានិយាយរឿងពីនេះពីនោះអញ្ចឹងទៅពីការ start up នៃការថតវីដេអូថតអីអញ្ចឹងណាដែលគាត់ពុកម៉ាក់ខ្ញុំគេហៅថាវាថា ចូលចិត្តថតវីដេអូ ចូលចិត្តថតវីដេអូចូលចិត្តអីចឹងណាតាំងដើមមកតាំងយើង start up តាំងពីណាពី2015 16មកតាមចាំតាំង iPhone 5អីចឹងណាហើយអត់ណាកាលហ្នឹងគាត់វាថាចេះគេហៅថាបន្តក្តីសម័យមកតាំងតែពីដើមមកអីចឹងណាវាថាអូចូលចិត្តថតតាំងពីក្មេងមិនមែនតែតែចូលចិត្តឥឡូវឥឡូវទេតាំងពីក្មេងតាំងអីចឹងទៅហើយឥឡូវនេះមកជួបរបស់ពួកគាត់ផ្ទាល់ថាមូលហេតុអីបានគាត់ស្រឡាញ់ទៅលើខាងថតវីដេអូហ្នឹងតាំងដើមអញ្ចឹងយើងមកជួបគាត់អស់គ្នា។ OK OK សួស្តីអ្នកគ្នាខ្ញុំជាខ្ញុំឈ្មោះដាំជាវីដេអូ graphic ភាគច្រើនខ្ញុំចូលចិត្តថតវីដេអូបែប cinematic ឬក៏ film ឬក៏អីផុសនៅក្នុង TikTok ឬក៏ social media YouTube អញ្ចឹងតែគាត់ថាខ្ញុំមិនមែនអ្នកល្បីអីទេគាត់ថាចាស់ស្ដែងយើងធ្វើមកវាស្រឡាញ់គ្នាវាចឹងដូចជាគេអញ្ចឹងអាមេអញ្ចឹងគាត់តែងតែជួយថតខ្ញុំអីចឹងនៅ concept គ្នាពេលតនេពីការងារពីការរៀនពីរកស៊ីអញ្ចឹងយើងមកទាំងដូចឥឡូវយើងមក farm កាហ្វេនេះក៏យើងថតវីដេអូមួយគ្នាដែរវាចឹងយើងបានថតការនិយាយគ្នាទៅរបៀបថាយើង start ដំបូងពីការថតទូរស័ព្ទពីអត់តន់ចេះអីសោះទេថតលេងហ្មងពីហ្នឹងគឺទូរស័ព្ទ។ អញ្ចឹងដូចគាត់លើកឡើងនិយាយហ្នឹងពួកខ្ញុំនិយាយទៅស្រឡាញ់ខាងថតហ្នឹងប៉ុន្តែមានតែម្នាក់ឯងតែគាត់អាចបន្តក្តីសម័យខ្ញុំព្រោះបានវាពុកម៉ាក់ខ្ញុំហ្នឹងឯងវាថាវាបន្តតាំងពីពីគេហៅថាកាលហ្នឹងគឺមានទូរស័ព្ទតែមួយគ្រឿងឯងតែពុកម៉ាក់ខ្ញុំវាបបួលខ្ញុំអញ្ចឹងណាទូរស័ព្ទដូចកាលហ្នឹង iPhone 5ហើយ iPhone 5បបួលខ្ញុំទៅអាក្តាន់2ហ្នឹងទៅ វីដេអូ ទៅក្តាន់2ហ្នឹងទៅថតវីដេអូលេងថតអីចឹងវាថា អីក៏អត់មានកាលហ្នឹងខ្ញុំក៏វាមិនមែនជាអ្នកចូលចិត្តថតទេប៉ុន្តែគាត់នាំគាត់ចង់ថតចង់អីចឹងទៅគេមានទូរស័ព្ទ iPhone 5មួយហ្នឹងហើយកាលហ្នឹងក៏មាន gimbal មួយដែរទិញតែមុនហ្នឹងអត់ទាន់មានទេថតដៃអីគេប្រើកម្មវិធីកាលហ្នឹងមិនមែនថតកាមេរ៉ាទូរស័ព្ទយើងធម្មតា iPhone 5ទេណា default អត់ទេគេប្រើសិតតែអីគេ Filmic Pro ហើយកាលហ្នឹង Filmic Pro គិតលុយប៉ុន្តែគាត់ទៅ download អីអា crack អីពីតាមកម្មវិធីកាលហ្នឹង jailbreak អីមកគេ download គេប្រើគេអីចឹងទៅគេប្រើនេះប្រើនោះ setting សេរីមាន shutter speed មាន frame rate frame អីចេះតែដាក់ទៅដឹងស្អីស្អីខ្លះប៉ុន្តែដឹងថតចេញជាផ្លូវការវាថាចេញជាវៀងអីចឹងទៅអានេះក៏បន្តកណ្ដាលគេតែដើមកណ្ដាលនៃការស្រឡាញ់របស់គាត់អីចឹងណាជួយថត film អីចឹងទៅហើយដូចជាបន្ទាប់ពីហ្នឹងទៀតក៏ចេះធ្វើ vlog របៀបធ្វើវីដេអូ vlog មួយមិត្តភ័ក្តិអីអុំទូកអីចឹងណាអីខានខាមិត្តភ័ក្តិកាលជំនាន់ហ្នឹងសម័យមួយគ្នាហ្នឹងអត់មានណាគេគេហៅថាចូលចិត្តទៅលើអាហ្នឹងឯងធម្មតាខ្លាញ់ណាស់ណាខ្លាចកាមេរ៉ាឯងណាតែគាត់ឯងទាញកាមេរ៉ាមកថត vlog ចឹងទៅសួស្តីអ្នកនរគ្នាម្នាក់ម្នាក់នាំគ្នារត់ចេញពីកាមេរ៉ាពេលខ្លះទៅទៅលេងសើចមួយកាមេរ៉ាអីចឹងទៅមានមិត្តភ័ក្តិមួយទៀតមានពីរបីនាក់ទៀតដែលដែលមានវីដេអូហ្នឹងអីចឹងណាបើថាដាក់បានដាក់លើ screen ឲ្យមើលយកហ្មងណាវាអាហ្នឹងការដើមកណាត់ពីដំបូងមកហ្មងហ្នឹងឯង OK អញ្ចឹងឥឡូវខ្ញុំបកពីពីមុនចោះពីមុនហ្នឹងយើង start ត្រឹមតែទូរស័ព្ទថតលេងចុះហើយវីដេអូមិនដឹងអីវាទៅថតវីដេអូកំប្លែងហៅអ្នកស្គាល់អ្នកអីចឹងណាដូចកាលហ្នឹងយើងទៅថតនៅ Aeon មួយអញ្ចឹងដូចពីមុនអញ្ចឹងពួកយើង start ត្រឹមតែទូរស័ព្ទមួយដែលវាស្រីចាស់ iPhone ស្រីចាំតែតែព្រោះយើងពីការស្រឡាញ់ហ្នឹងយើងថត start ដូចដំបូងដូចជាថតរឿងខ្លីហៅអ្នកក្នុង Facebook ស្គាល់គ្នាថតអញ្ចឹងថតទូរស័ព្ទមួយកំប្លែងហើយអញ្ចឹងវីដេអូដូចជានៅមានចាំមើលឆែកមើលខ្ញុំនឹងដាក់ screen ឲ្យហ្នឹងហើយ ហ្នឹងហើយ ហើយនិយាយទៅចាប់ពីមកពេលហ្នឹងមកក៏យើងចាប់ដើមថតបន្តិចអភិវឌ្ឍបន្តិចរៀនសូត្រពីវាបន្តិចហើយនៅក្នុងអាសម័យឥឡូវហ្នឹងវាមាន social media ច្រើន YouTube ច្រើនក៏យើងចាប់ដើម start ថតលេងទៅយើងសំលុយសំអីទិញ equipment ដូចជាកាមេរ៉ាអីចឹងទៅពីមុនយើងថតចេញពីកាមេរ៉ាកណ្ដងដូចជាពេលហ្នឹងអញមានកណ្ដង EOS អាអី 250D អី 60D 60D អី ចឹងទៅ ហើយមាន 60D Sony Sony អឺហើយ ហើយ6000 ហើយ750D កណ្ដង 750D ទៅហ្នឹងហើយនិយាយទៅថតរូបលេងថតវីដេអូលេងចឹងណា មាន model មានអីចឹងណា មាន model ថតលេងចេះថតលេងមួយគ្នាហើយយកមកកែរូបហើយចឹងទៅអឺ យ៉ាដល់ពេលចប់ប៉ុណ្ណឹងហើយក៏យើងចាប់ដើមរកឃើញខ្លួនឯងតិចតិចដូចឧបមាថាយើងមានដូចជានិយាយទៅចំណងហ្នឹងយើងមានអាណាអាវាថាយើងរកលុយពីក្រៅបានណាចុះអញ្ចឹងយើង start គ្នាថត event ថតអីយើងទៅបានតិចតិចតិចគាត់ថាវាមិនមែន quality អីណាស់ណាគាត់ថាយើងអាចយកក្នុង budget មួយដែលយើងអាចជា ធ្វើបាន បទ អីចឹងទៅ បទពិសោធន៍របស់យើងដែរហើយក៏ឥឡូវក៏យើងបាន improve បានច្រើនយើងអាចថតវីដេអូ promote វីដេអូការវីអីចឹងណាគាត់ថាយើងត្រូវ requirement ធំធំដែរទៅតាម budget អីចឹងទៅអាហ្នឹងក៏យើងបានអភិវឌ្ឍហ្មងដល់ដល់ឥឡូវហ្នឹងក៏យើងនៅស្រឡាញ់ថតវីដេអូថតអីដូចឥឡូវយើងមកហ្វាមកាហ្វេនេះគឺស្នេហ៍ស្នាលនិយាយផឹកកាហ្វេគ្នាលេងខាង យ៉ាជុំគ្នា លេង ចឹងទៅ និយាយពីអាបទពិសោធន៍ពីមុនចឹងណាអញ្ចឹងសង្ឃឹមថាវីដេអូនេះវានឹងកូដចង់ឲ្យនិយាយដល់ យ៉ាអញ្ចឹងសរុបមកដូចអ្នកនរគ្នាបានឮអញ្ចឹងគឺគាត់ស្រឡាញ់ទៅលើខាងថតវីដេអូថតអីហ្នឹងមែនតើហើយអ្វីដែលគាត់ស្រឡាញ់មិនមែនស្រឡាញ់ឲ្យបាត់ស្រឡាញ់បាត់ទេណាទៅលើចំណុចនេះខ្ញុំសរសើរពុកម៉ាខ្ញុំរឿងមួយគ្រាន់តែថងថាស្រឡាញ់ធ្វើរហូតយកមកវីដេអូបើនៅក្នុង story Facebook វិញតែមើលគឺវីដេអូធ្វើរាល់ថ្ងៃវីដេអូអត់ដែលខានទេវីដេអូ cinematic ហ្នឹងគឺធ្វើរាល់ថ្ងៃមិនថា cinematic ឬក៏ស្អីទេគឺធ្វើរាល់ថ្ងៃហ្មងអត់ដែលខានទេអញ្ចឹងគេថាអានេះការស្រឡាញ់របស់គាត់ពិតហើយគាត់បន្តមកហើយមិនមែនតែបន្តដូចឥឡូវដូចអត់ទេគឺតាំងតែពីដើមមកដូចខ្ញុំនិយាយហ្នឹងតែជំនាន់2015 16អីចឹងណាខ្ញុំអត់ចាំទេប៉ុន្តែប្រហាក់ប្រហែលគឺលបាលបាឆ្នាំហ្នឹងអញ្ចឹងណាអញ្ចឹងវាតាំងតែពីដើមមករហូតមកផលរហូតធ្វើរហូតទូ quality ចេញមកមិនអត់ខ្វល់ទេសំខាន់គឺចេញមករហូតដល់ហ្មងហើយចេះចង់ថតរបៀប cinematic B roll ឬក៏ស្អីស្អីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងអឺសម្រាប់ពូម៉ាខ្ញុំវារបៀបថាកើតចេញមកពីការស្រឡាញ់បន្ទាប់មកបានយកអាការស្រឡាញ់ហ្នឹងបំបីទៅជាជាក្រចំណូលបានហើយបន្ទាប់មកខ្លះជាការងារប្រចាំថ្ងៃរបស់គាត់ខុសពីខ្ញុំខ្ញុំវាគ្រាន់តែយើងស្រឡាញ់ស្រឡាញ់ឯង តែ ប៉ុន្តែ ថាលក្ខណៈថាអឺយូរយូរយើងធ្វើម្ដង យ៉ាយ៉ាយ៉ាវាវាគ្រាន់តែវាជាទម្លាប់ ការងារ យ៉ាហើយដោយសារយើងមានការងារធ្វើត្រូវធ្វើផ្សេងអញ្ចឹងណាតែគ្រាន់តែក៏វាជាចំណងចំណូលចិត្តរបស់ខ្ញុំដែរក្នុងការផលិតទៅលើមេតិកាហើយជាមួយនឹងវីដេអូអីចឹងទៅអូយស្រឡាញ់មែនតើអញ្ចឹងដូចឥឡូវខ្ញុំកំពុងតែអង្គុយមួយគាត់ហ្នឹងគឺមកថត យើងនិយាយ លេងអីចឹង គ្នាលេង ណា វាមិនមែនអឺចង់ថា podcast ល្បីអីនៅក្នុងស្រុកខ្មែរហ្នឹងថាថា friendship និយាយគ្នាលេងស្នេហ៍ស្នាលដែលយើងថតថតគ្នាថតអីអាការស្រឡាញ់ធ្វើ content អីចឹងណា យ៉ាហើយក៏ចែកម្លែកទៅលើអាអ្វីដែលពួកខ្ញុំកំពុងនិយាយអញ្ចឹងណាឲ្យឃើញអស់គ្នាអញ្ចឹងថាវា មិនថាពីមុនហ្នឹងពួកខ្ញុំធ្លាប់ឆ្លងកាត់លំបាករឿងតាក់ទងទូរស័ព្ទឬក៏អីចឹងថតអីចឹងពួកយើងតែ update វាទៅមុខទៅមុខមុខចឹងគាត់ថាវីដេអូខ្លះយើង inspire ពីបរទេសអីចឹងទៅយើងចង់អាណិត concept ទៅយើងថតអីចឹងទៅយូនកាអឺអត់មានកម្រងដូចថ្ងៃហ្នឹងចឹងអត់មានកម្រងមកថតវីដេអូអីចឹងទៅវាចឹងឲ្យយើងតនេអីចឹងយើងអាចមកថតលេងបានវាចង់ឲ្យថាវានៅមួយធម្មជាតិវាល្អដែរវាបាន feeling មួយ gold អីចឹងទៅដូចខ្ញុំចឹងខ្ញុំថតវីដេអូវាភ្ជាប់មួយធម្មជាតិអញ្ចឹងទេសភាពវាធ្វើឲ្យអាកំណត់របស់ខ្ញុំហ្នឹងគិតអាក្រក់ៗហ្នឹងវាចេញឆ្ងាយដូចឯងអញ្ចឹង OK ឯងមក start ផឹកកាហ្វេផឹកអីអញ្ចឹងទៅអាចថាមានកំណត់ធ្វើបើក business អីខ្លួនឯងបានច្រើនជាង យ៉ាយ៉ា ជាងចង់ឲ្យថាយើងជាងយើងនៅក្នុងក្នុងផ្ទះឬក៏គិតអីអត់ចេញណាថាយើងអាចវាមានសម្ពាធអញ្ចឹងទៅ ចាំមិនថាយើងមកក្រៅយើងមកអង្គុយនិយាយគ្នានេះពេលខ្លះយើងចែកម្លែកបទពិសោធន៍ពីគ្នាទៅវិញទៅមកដូចគ្នាអញ្ចឹងទៅគាត់ខាងគាត់ខ្ញុំខាងខ្ញុំពេលខ្លះយើងអង្គុយអង្គុយយើងនិយាយគ្នាក៏យើងបានរបៀបថានឹកឃើញគេហៅថាបទពិសោធន៍ថ្មីចែកម្លែកគ្នាពេលខ្លះយើងនឹកអត់ដល់ទេ ហ្នឹង ប៉ុន្តែគាត់ដឹងអញ្ចឹងយើងយកអាហ្នឹងយកមកពិភាក្សាគ្នាពិចារណាមើលទៅវាអាចនឹងកើតជាគំនិតថ្មីមួយរបស់យើងសម្រាប់ការងារ business របស់យើងអីចឹងទៅគាត់ពេលខ្លះគាត់ទទួលបានពីខ្ញុំខ្ញុំទទួលបានពីគាត់អីចឹងទៅហ្នឹងហើយព្រោះអីពួកខ្ញុំវាការងារបើនិយាយចំទៅខុសគ្នាខ្ញុំរបរខ្ញុំមានផ្សេងមុខរបរខ្ញុំមកស៊ីមានផ្សេងហើយគាត់មានផ្សេងចឹងទៅគាត់ការងារគាត់ខាង videographer អីចឹងទៅ photographer អីចឹងទៅហ្នឹងហើយតែគ្រាន់តែចំណងចំណូលចិត្តគឺដូចគ្នាក្នុងការការថតអីចឹងទៅហ្នឹងហើយអ្នកនរគ្នាអញ្ចឹង យ៉ា ឥឡូវសូម្បីតែឥឡូវក៏ដឹងថាគឺគួរគឺថាយើងនិយាយពីណាគ្រាន់តែយើងនិយាយពីនេះពីនោះអីចឹងហើយអ្នកទាំងអស់គ្នាគឺអត់មាន script ទេគឺថាទៅតែម្ដង random topic យកមក វាអត់មានច្រើនគាត់ថាចង់ inspire ឲ្យអ្នកនរគ្នាដែលគាត់មិនថាថត content ក៏រកស៊ីឬអីមួយយើងតែងតែព្យាយាមថតអ្វីដែលជាខ្លួនឯងណាពីការប្រមូលរបស់ខ្លួនឯងអីចឹងទៅយើងកុំខ្លាចដល់យើងធ្វើម្ដងខុសហើយធ្វើម្ដងទៀតយើងយកមកកែតម្រូវថាអូអឺការងារនេះយើងធ្វើម្ដងហើយវាអត់សូវល្អអញ្ចឹងចាំការងារក្រោយយើងធ្វើឲ្យបានល្អហើយយើង start ពីអ្វីដែលយើងមានសិនទៅកុំទាន់អមថាដូចខ្ញុំអញ្ចឹងឃើញគេថតវីដេអូលលយគេមានភ្លើងគេមានកាមេរ៉ាអញ្ចឹងណា requirement ច្រើនច្រើនដូចអាគេយើងថត event អញ្ចឹងអូអឺ គេថតលយគេមានប្រដាប់ដាធំធំអីតែយកតែយើងទៅអ្វីដែលយើងយកប៉ុណ្ណាបានយើងថតប៉ុណ្ណឹង អញ្ចឹងលើកឡើងទៅលើចំណុចហ្នឹងតិចខ្ញុំចង់ប្រាប់អ្នកនរគ្នាទៅហ្នឹងកន្លែងចំណុចហ្នឹងគឺ important មែនទែនសម្រាប់ទៅលើអ្នកចង់ចាប់ផ្ដើមទៅលើអាជីពអាជីវកម្មឬគេហៅថា content creator ឬក៏គេហៅថា videographer អញ្ចឹងទៅធម្មតាការពួកខ្ញុំដំបូងក៏ខ្ញុំមានអារម្មណ៍តែគិតចឹងដែរគិតថាអូយើងមានទូរស័ព្ទមួយអត់គ្រប់គ្រាន់ទេខ្ញុំចង់បានកាមេរ៉ាមួយហ៎ខ្ញុំចង់បានភ្លើងខ្ញុំចង់បាននេះតែអញ្ចឹងឯងធ្វើកើតធ្វើអត់កើតតាមពិតវាគ្រាន់តែជាអារម្មណ៍របស់យើងឯងធម្មតាស្អីក៏យើងធ្វើបានដែរសំខាន់ឲ្យតែយើងធ្វើពេលខ្លះដូចថាយើងមាន equipment អស់ហើយយើងតែយើងមានលេសខ្លួនឯងសម្រាប់ទៀតហ่ะ excuse ខ្លួនឯងថាអូអត់កើតទេត្រូវមានបន្ទប់ធំអីចឹងទៅបើខ្ញុំធ្វើបានឬក៏ប្លង់ស្អាតស្អាតអីបើខ្ញុំថតកើតទៅថតកើតអាហ្នឹងវាការពេលខ្លះមកពីខ្លួនយើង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 ចេះតែគិតនេះគិតនោះតែធម្មតាសម្រាប់ការចាប់ផ្ដើមគឺយើងមានទូរស័ព្ទមួយគ្រឿងក៏បានដែរដូចដែលគេហៅថា content creator នៅខាងក្រៅដែលគាត់តែងនិយាយថាទូរស័ព្ទមួយគេថតបានថតបានដោយសារគាត់ឆ្លងកាត់ទៅលើអាហ្នឹងហើយដូចពួកខ្ញុំចឹងគឺខ្ញុំឆ្លងកាត់ទៅលើអាហ្នឹងហើយបាទខ្ញុំដឹងថាអឺ okay តាមពិតទៅវាអញ្ចឹងមែនគ្រាន់ណាដូចនិយាយចឹងខ្លួនឯងចេះចង់បាននេះចង់បាននោះតែតាមពិតទៅយើងមានអីក៏យើងធ្វើបានដែរឲ្យតែចុចថតបានទូរស័ព្ទតម្លៃប៉ុណ្ណាក៏ដោយសំខាន់ឲ្យតែយើងចង់ធ្វើដោយដូចខ្ញុំចឹងវាថាពីមុនក៏ខ្ញុំដូចខ្ញុំប្រាប់ចឹងថាតែអូចង់បាននេះកាមេរ៉ាត A74 A75 អីចេះថតបាន Sony តិចថោកកាលហ្នឹងខ្ញុំប្រើ A6000 នេះអត់អត់ធ្វើទេវាថាថតអត់កើតកើតទេតាមពិតមិនមែននេះមកខ្លួនឯងទោះខ្ញុំមានដល់កាមេរ៉ា sorry A74 ឥឡូវក៏ខ្ញុំអត់ដឹងថាត្រូវថតអីដែរអញ្ចឹងមានន័យថាមកពីខ្លួនឯងឯងគិតថាអូចាំ equipment ធំចាំធ្វើហើយតែដល់ពេលមានហើយក៏អត់ធ្វើទេគឺអាហ្នឹងគឺខ្លួនឯងអញ្ចឹងបានថាយកឈ្នះទៅលើអាចំណុចហ្នឹងអត់បានបើមិនអញ្ចឹងទេគឺយើងតែងតែនិយាយចង់បាននេះចង់បាននោះដល់ពេលយើងបានគ្រប់គ្រាន់នេះយើងអត់ធ្វើទេអញ្ចឹងមានទូរស័ព្ទមួយ start start បាន Yeah. Yeah ទូរស័ព្ទមួយគឺ start បានហើយហ្នឹងទៅលើចំណុចហ្នឹងអាហ្នឹងបាទខ្ញុំចង់ប្រាប់អញ្ចឹងទៅហើយដូចខ្ញុំនេះដូចដូចបើបកទៅលើរឿងមួយទៀតតាក់ទងជាមួយនឹងការថតវីដេអូខ្ញុំអត់សូវចូលចិត្តបញ្ចេញមុខទេខ្ញុំពេលច្រើននៅខាងក្រោយកាមេរ៉ាអីចឹងណាប៉ុន្តែខ្ញុំចង់យកឈ្នះខ្លួនឯងសូម្បីតែវីដេអូនេះអាចថាជាវីដេអូទី1របស់ខ្ញុំឯងដែលខ្ញុំមកចេញមុខនិយាយអីចឹងទៅអញ្ចឹងបានអឺចង់ឲ្យអធិស្ឋានដល់អ្នកគ្នាដោយសារខ្ញុំអត់ដឹងថាតែខ្ញុំការនិយាយរបស់ខ្ញុំទៅមិនទេដោយសារនេះវាជាលើកទី1អញ្ចឹងណាអញ្ចឹងតែគ្រាន់តែខ្ញុំព្យាយាមចង់ព្យាយាមធ្វើវាថាតើយើងអាចធ្វើបានដល់កម្រិតណាដល់ដល់ចំណុចណាអញ្ចឹងយើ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 ងបញ្ចេញទៅយើងកុំថាអូចាំខ្ញុំនិយាយក្រោយកាមេរ៉ាឬក៏របៀបថាថតវីដេអូខ្លួនឯងនិយាយឲ្យវាមើលទៅស៊ាំហើយចាំយើងបញ្ចេញអត់ទេអញ្ចឹង ហ្នឹងហើយ អឺអីដែលយើងអាចយកឈ្នះខ្លួនឯងមកគឺធ្វើយើងតែម្ដងដាក់មកកាមេរ៉ាមកអង្គុយនិយាយយកហ្មងទោះខុសត្រូវអីខ្ញុំគិតថាធ្វើវាប្រសើរជាងយកបានធ្វើ ហ្នឹងហើយ គិត ត្រូវ គិតថាឥឡូវគិតថាហឹមចុះបើអញចេញមកអត់ល្អចេញមកធ្វើទៅអត់កើតមិនទៅមកអត់មានអ្នកមើលឬក៏អីចឹងទៅវាថាយើងគិតច្រើនពេកតែសំខាន់អីដែលយើងត្រូវធ្វើតាមពិតទៅចេញថតទៅធ្វើទៅអត់មានអ្នកគេថាជេរស្ដីយើងទេ ហ្នឹងហើយ គឺអត់មានទេព្រោះអីចង់និយាយថាមុននឹងអ្នកដែលគេជោគជ័យគេចាប់ផ្ដើមពីចំណុចទី1ដូចគ្នានឹងរបៀបថាចាប់ផ្ដើមពី content របៀប0 view មកឬក៏គាត់ចាប់ផ្ដើមអ្នកខ្លះថតវីដេអូ100វីដេអូមិនទាន់មានបានវាមកវីដេអូផ្ទុះម្ដងអ្នកខ្លះគាត់មានផ្ទុះម្ដងអីចឹងទៅអាហ្នឹងវាជាហៅតែ lucky របស់គាត់អីចឹងទៅអញ្ចឹងអ្នកខ្លះឡើងហើយក៏ធ្លាក់មកវិញចឹងទៅចឹងកុំខ្វល់ទៅលើរឿង view ហ្នឹងច្រើនពេកគឺថាត្រូវធ្វើទៅបើសិនជាយើងស្រឡាញ់ទៅយើងធ្វើទៅថ្ងៃណាមួយគង់វាឲ្យផលមកយើងដោយសារយើងស្រឡាញ់វាយ៉ាទៅលើចំណុចហ្នឹងចង់ប្រាប់អ្នកនរគ្នាប៉ុណ្ណា អញ្ចឹងដូចដូចធ្លាប់អញ្ចឹងកាលពីមុនក៏យើងធ្លាប់ធ្វើវីដេអូដែលអត់ស្អាតអីចឹងដែរគាត់ថាយើងធ្វើក្នុងអ្វីដែលយើងចេះហើយធ្លាប់មានអ្នកអីគុណថាអូវីដេអូដឹងស្អីថនស្អីស្អី vlog អីចឹងណាដឹងនិយាយពីអីអីចឹងដល់ពេលអញ្ចឹងយើងមាន feeling មួយថាវាបាត់ទឹកចិត្តអីចឹងដែរតែយើងយកអាសម្ដីហ្នឹងយើងអត់គិតពីគេទេយើងយើងដោយសារយើងស្រឡាញ់អញ្ចឹងខ្ញុំនៅតែបន្តស្រឡាញ់ធ្វើវីដេអូខ្លីៗអញ្ចឹងមិនមែនថាវាបានចំណូលបានអីគាត់ថាវាទុកក្រមើលជា document នៅផុសក្នុង YouTube Facebook TikTok អីចឹង social media ចឹងមើលទៅវា feeling មួយថា good ដូចយើងទៅដើរលេងឬក៏មកកាហ្វេចឹងយើងថតវីដេអូវាជា memory មួយដែរយើងក៏ទុកដែរវាអញ្ចឹងអញ្ចឹងជំរឿនអ្នកនរគ្នាហ៊ានធ្វើអ្វីដែលជារបស់ខ្លួនឯងបានប៉ុណ្ណាយកប៉ុណ្ណឹងហើយយើងព្យាយាមរៀន update បានច្រើនអញ្ចឹងខ្ញុំកំពុងតែរៀនច្រើនដែរពេលអនាគតយើងយើង update បានធំធំដូចនៅស្រុកគេអញ្ចឹងដូចខ្ញុំអញ្ចឹងអនាគតខ្ញុំចង់ខ្លាចជា film maker ឬក៏អ្នកថតកុនថតអី director អញ្ចឹងអញ្ចឹងខ្ញុំខ្ញុំកំពុងតែរៀនសិក្សាពីវាហើយពីមើល YouTube មើលសិស្សបងនៅក្នុងប្រទេសយើងដែរថាគាត់ដើរដល់ណាយើងរៀនសូត្រពីគាត់បានច្រើនហើយយើងយកមកបំបែកថតខ្លួនឯងខ្លះៗអញ្ចឹងទៅហ្នឹងហើយអាហ្នឹងជាចឹងវិញ អញ្ចឹងមិនដូចខ្ញុំនិយាយថាគឺចាប់ផ្ដើមទៅគឺកុំចាំយើងកុំគិតច្រើនអីច្រើនគឺថាយើងចាប់ផ្ដើមទៅហើយកុំយកពាក្យសម្ដីអ្នកដទៃថាអឺ ខ្លាចជាគេហៅថាបើគេនិយាយមកបើនិយាយសួរស្ដាប់គេថាគេនិយាយមកគេមិនបាក់ទឹកចិត្តយើងគេមិនដែលពេញចិត្តនឹងអីដែលយើងធ្វើឯងធម្មតាតែយើងអត់តន់ចេញលទ្ធផលគេតែងតែនិយាយនេះនិយាយនោះឯងអញ្ចឹងកុំឲ្យអ្នកដតីមាត់អ្នកដតីហ្នឹងគឺវាយបំបាក់ទឹកចិត្តយើងបានយើងនិយាយថាយើងយើងបើយើងស្រឡាញ់យើងពុះពៀវាទៅយើងពុះពៀមួយវាទៅបើសិនតែថាគេនិយាយអីក៏និយាយទៅកុំខ្វល់គេហើយឧស្សាហ៍អាចវាយគេបានវាយទៅថានិយាយច្រើនវិញវាយទៅកុំខ្វល់ណាមិននិយាយយើងច្រើនមកអីចឹងហ្មងគឺជាយើងយកបានទៅយករបស់គេមកប្រើប្រាស់ឬក៏ទៅសុំលុយគេយកមកផលិតទេវាគ្រាន់តែយើងចំណាយរបស់យើងយើងក្តីស្រឡាញ់របស់យើងអញ្ចឹងណាអញ្ចឹងយើងកុំខ្វល់ឲ្យគេនិយាយនិយាយទៅធម្មតាមនុស្សយើងខ្ញុំជួបច្រើនខ្ញុំ experience ទៅលើហ្នឹងច្រើនពេលខ្ញុំធ្វើអីមកអត់តន់ចេញលទ្ធផលគេតែងតែលើកមកនិយាយអាចធ្វើទៅអីផងម៉ាស់បានប្រហែលអីប្រហែលណាខាតទៅពេលអត់ប្រយោជន៍ទៅរកការងារត្រឹមត្រូវធ្វើទៅអីចឹងទៅមនុស្សយើងតែងតែនិយាយឲ្យតែយើងអត់តមានគេហៅថាផ្លែផ្កាឬក៏អីមួយនិយាយតែនៅដល់ពេលដែលយើងចាប់ដើមមានផ្លែផ្កាអីចាប់ដើមនិយាយថាអាសំណាងឯងអីគិតរឿងសំណាងអីចឹងទៅតែដល់ពេលយើងចាក់ស្ដែងយើងប្រឹងចង់ងាប់ឲ្យមកបានលទ្ធផលបានប៉ុណ្ប៉ុណ្ណឹងមកអីចឹងណាចង់ថាមកមនុស្សយើងមនុស្សជុំវិញគឺខុសគ្នាហើយគេពេលខ្លះមានមនុស្សភាគច្រើនអត់ពេញចិត្តនៅអីដែលយើងធ្វើអាហ្នឹងខ្ញុំហ៊ាននិយាយហ្មងគឺគេអត់ដែលចង់ឃើញយើងជោគជ័យមាននិយាយតាមផងកម្រនៅពេលដែលមនុស្សចង់ឃើញយើងជោគជ័យពេលយើងធ្វើគេតែងតែជន់គេតែងតែនិយាយអីចឹងទៅហើយអ្នកទាំងអស់គ្នាដែលគាត់ធ្វើទៅលើមេតិកាឬក៏ស្អីផ្សេងផ្សេងហ្នឹងឲ្យតែចាប់ផ្ដើមអីមួយតែងតែមានអារឿងហ្នឹងកើតឡើងមកឲ្យមិនថារឿងអីក៏ដោយឲ្យតែគាត់របៀបថាចាប់ផ្ដើមធ្វើអីមួយតែងតែមានមនុស្សទាំងអស់ហ្នឹងមកនិយាយអូធ្វើអញ្ចឹងមិនមិនអីមិនអញ្ចឹងទៅនិយាយពេលខ្លះទៅពិបាកទឹកចិត្តគ្នាថាអូយការងារអីចេះចេះចេះតែធ្វើទៅអីអត់ប្រយោជន៍ទេមើលមើលអីមើលមានអាណាមើលមានអាណាអីអីចឹងទៅធ្វើមនុស្សយើងជួយចិត្តធ្វើអីតាមគ្នាជួយចិត្តធ្វើអីតាមគ្នាអាណាដែលគេធ្វើជោគជ័យចាប់ដើមធ្វើតាមគ្នាប៉ុន្តែអីដែលថ្មីមនុស្សយើងមិនសូវឲ្យតម្លៃទេលុះត្រាតែយើងធ្វើអីដែលថ្មីហ្នឹងបានផលមកមនុស្សចាប់ផ្ដើមមក OK ចេះចេះអីចឹងទៅតែបើសិនអត់ឃើញជន់សាហាវមនុស្សយើងធម្មតាធម្មជាតិរបស់មនុស្សគឺអញ្ចឹងយកហ្មងគឺភាគច្រើនមិនមែនភាគតិចគឺភាគច្រើនខ្ញុំហ៊ាននិយាយចឹងហ្មង អញ្ចឹងសរុបមកវីដេអូហ្នឹងអត់មានអីច្រើនគាត់ថា make វាធ្វើជា document និយាយគ្នាលេងពីអឺការងាររៀងខ្លួនអីចឹងយើងបានចែកគ្នាអីចឹងទៅហ្នឹងហើយចឹងសង្ឃឹមថាបើមានឱកាសក្រោយយើងនឹងធ្វើវីដេអូហ្នឹងតតទៀតបើសិនជាអ្នកនរគ្នាពេញចិត្តចឹងបើសិនជាកន្លែងណាខុសឆ្គងអីក៏សអភ័យទោសផងព្រោះពួកខ្ញុំមិនមែនអ្នក professional អីទេគាត់ថា just ស្រឡាញ់ធ្វើវីដេអូ ការស្រឡាញ់ហ្នឹងហើយ ធ្វើអីយើងនិយាយគ្នាលេងអីចឹងណាចឹងខុសឆ្គងកន្លែងណាក៏អា share experience ហ្នឹងវាអត់ត្រូវក៏មិនដែរប៉ះពាល់ដល់ អ្នកទាំងអស់គ្នា ក៏អ្នកនរគ្នាចឹងទៅគាត់ថាកន្លែងណាចំណុចល្អឬក៏ចំណុចមិនល្អអាហ្នឹងយើងបោះចោលទៅចំណុចល្អយើងយកទៅទៅ យ៉ាហ្នឹងហើយព្រោះឯពួកខ្ញុំដូចនិយាយចឹងអានេះគ្រាន់តែការ perspective នៃការមើលឃើញមួយជ្រុងសម្រាប់ពួកខ្ញុំទាំងពីរអញ្ចឹងណាអញ្ចឹងមានអ្នកដតីផ្សេងផ្សេងទៀតដែលដែលគាត់មានគេហៅថា perspective មើលមានអីផ្សេងផ្សេងគ្នាអញ្ចឹងបើសិនជាការនិយាយខុសឆ្គងឬក៏ប៉ះពាល់ទៅដល់រៀមច្បងឬក៏អីខ្ញុំពួកខ្ញុំសូមអធិស្ឋានមែនតើលើចំណុចហ្នឹងហ្នឹងហើយគ្រាន់តែខ្ញុំមកនេះគ្រាន់តែ និយាយគ្នាលេង ចឹង ឈៀ ឈៀលនិយាយលេងពីគ្នាពីនេះពីនោះអីចឹងទៅហើយណាមួយដូចខ្ញុំចឹងខ្ញុំមិនសូវចេញមុខវីដេអូឯងវាច្រើនខ្ញុំមាន business របស់ខ្ញុំខ្ញុំឲ្យតែបុគ្គលិកធ្វើឲ្យអីធ្វើចឹងទៅមិនសូវចេញមុខខ្លួនឯងទេនិយាយទៅគេអត់ស្គាល់ខ្ញុំទេកម្រខ្លាំងណាស់តែគេស្គាល់ខ្ញុំថាខ្ញុំជាណាគេចឹងណាអញ្ចឹងបានឥឡូវចាប់ផ្ដើមចេញមុខចេញអីមកដើម្បីបង្ហាញថាឲ្យមាន confidence ខ្លួនឯងក្នុងការធ្វើថា OK ខ្ញុំអាចធ្វើវាបានអីចឹងណាវាប្រសើរជាងយើងនៅតែក្រោយយកឲ្យហ៊ានធ្វើអញ្ចឹងអានេះខ្ញុំចង់ជំនះលើខ្លួនឯងទៅលើចំណុចហ្នឹងមួយព្រោះអីខ្ញុំអាចថារៀងខ្លាចកាមេរ៉ាថាបានដែរហើយគាត់នេះគឺហ៊ានអាគឺវីដេអូដាក់មកគឺមុខគេមកឯងអត់ខ្វល់ទេខាងក្រោយអីណាគេធ្វើអីធ្វើទៅ សំខាន់យើងបាច់ខ្វល់លោកគេ គាត់ទាញកាមេរ៉ាគាត់ដាក់មកអីចឹងទៅអញ្ចឹងណាហើយបើខ្ញុំវិញខ្មាស់គេអូនទាញកាមេរ៉ាថតអញ្ចឹងហើយបើឲ្យខ្ញុំធ្វើខ្លួនឯងហ្មងនាំហ្មងគឺខ្ញុំតើរួចឯអ្នកនរគ្នាគឺថាខ្លាចហ្មងខ្លាចគេដឹងកើតមកដឹងស្អីវាខ្លាចគេហ្មងអញ្ចឹងថាខ្មាស់គេខ្លាចគេគិតច្រើនអញ្ចឹងទៅថាគិតថាជួយអានេះអត់ល្បីមកពីណាមកពីណីធ្វើវីដេអូចឹងតែមួយខ្ញុំវាអត់ទេគេហៅថា mind their own business ណាគឺថា business របស់គាត់នៅខាងរបស់គាត់គឺ environment របស់គាត់ environment គេគឺគេអញ្ចឹងក៏អត់ខ្វល់ដែរសំខាន់គឺមនុស្សម្នាក់ម្នាក់គឺគឺមានគេហៅថាការងារធ្វើរៀងៗខ្លួន ខ្លួន អញ្ចឹងគឺគាត់អត់ខ្វល់ទេថាណាគេមើលអីថាម៉េចថាអីគឺគាត់អត់ខ្វល់ទេគឺគាត់ដឹងថាអីដែលគាត់ចង់ធ្វើគឺគាត់ធ្វើហ្មងគឺគឺគឺអត់គិតច្រើនទេអាហ្នឹងវាជាគេហៅថា confidence របស់គាត់គេហៅថាអីដែលគាត់ចង់គឺគាត់ជំនះទៅលើអាហ្នឹងទោះមិនក៏ដោយដូចខ្ញុំនិយាយមកអញ្ចឹងលើករឿងពីមុនមុនហ្នឹងគឺថា គឺកាន់កាមេរ៉ាថតមនុស្សមកវងណាបងគ្នាមនុស្សមកវងឲ្យគាត់ទាញកាមេរ៉ាទូរស័ព្ទគាត់គាត់គាត់ថត vlog គាត់និយាយមនុស្សពីនោះគឺគាត់ហ៊ានមែនតើបើការខ្ញុំប៉ណ្ណឹងគឺខ្ញុំអត់ហ៊ានទេទីច្រឡំមកដកកាមេរ៉ាថតតែរួចទេខ្លាចហ្មងខ្លាចកាមេរ៉ាយកហ្មងអញ្ចឹងគាត់ហ៊ានតាំងពីដើមមកកាលថាគាត់មានអាការថា confident ក្នុងការធ្វើហ្នឹងគឺគាត់អត់បានខ្វាយខ្វល់ពីថាអត់បានខ្វាយខ្វល់ពីអ្នកដទៃថាគេគិត ទៅបើយើងបើខ្វាយខ្វល់ថាយើងទីតាំងហ្នឹងយើងចង់ថតតែយើងខ្មាស់គេអញ្ចឹងប្រហែលជាយើងមកហ្នឹងហើយយើងអត់បានថតទេអញ្ចឹងដល់ផ្ទះយើងនឹងស្ដាយអត់មានវីដេអូទេអញ្ចឹងតែបើសិនយើងមកហ្នឹងហើយយើងមាន plan ថាអូយើងចង់បង្កើតវីដេអូកើតអីហ្នឹងទៅតែយើងថតហើយយើង OK យើងបានវីដេអូយើងផុសទៅតែបើសិនជាយើងអត់ហ៊ានដូចគាត់ចឹងអត់សូវហ៊ានអញ្ចឹងគាត់នឹងស្ដាយអូមិនតែពេលហ្នឹងអត់បានវីដេអូមកក្នុងផ្ទះកាត់ធ្វើផុសអីចឹងទៅអញ្ចឹងយើងមិនបាច់ខ្វល់ពីគេទេព្រោះសម័យនេះឥឡូវគេថតវីដេអូច្រើនហើយអញ្ចឹងអត់អីទេដូចជាបញ្ហាយើងសំខាន់ឲ្យយើងថតវីដេអូដែលល្អល្អសង្គមអីចឹងណាកុំឲ្យថតវីដេអូបែបអីវាប៉ះពាល់ដល់អ្នកដទៃចឹង ប៉ះពាល់ដល់សង្គមអីចឹងទៅ yeah yeah ជាមួយថតចេមិនល្អ ចាំមិនថាដូចខ្ញុំនិយាយចឹងគឺថាសម្រាប់ខ្ញុំខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាខ្ញុំក៏កំពុងតែ build up ខ្លួនឯងនេះអញ្ចឹងអីដែលខ្ញុំកំពុងធ្វើនេះខ្ញុំចង់ build up ខ្លួនឯងកុំឲ្យខ្លាចអ្នកដទៃកុំឲ្យខ្លាចតែគេមើលមកយើងមិនអីមិនសំខាន់ឲ្យតែយើងធ្វើត្រូវទៅ OK អញ្ចឹងទោះមិនជាចេញមកគឺបែបណាអត់ល្បីឬក៏អីក៏អីទៅអញ្ចឹងណាអញ្ចឹងសំខាន់គឺធ្វើសិនចេញជារៀងសិនហើយចាំយើងគិតតាមហ្នឹងទៀត OK ដូចខ្ញុំនិយាយដូចគាត់និយាយណាកុំធ្វើអីតែប៉ះពាល់ទៅដល់សង្គមឬក៏ប៉ះពាល់ទៅដល់អ្នកជុំវិញខ្លួនកុំឲ្យទៅធ្វើរឿងអីស្រួលស្រួលស្គត់អីចឹងទៅបានហើយធ្វើឲ្យទៅត្រូវទៅទោះគេមើលមកយើងមិនអីមិនក៏យើងអត់ខ្លាចអីនឹងខុសដែរដោយសារយើងធ្វើតែរឿងបងរឿងធំត្រូវរបស់យើងត្រូវហើយ yeah ហ្នឹងហើយគឺអញ្ចឹងអ្វីដែលខ្ញុំនិយាយគឺមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាហ្នឹងហើយអញ្ចឹង អញ្ចឹងសំខាន់ថាចូលចិត្តវីដេអូរបស់ពួកយើងទៀតគ្រាន់ថាពេញចិត្តសង្ឃឹមថាអ្នកនរគ្នាពេញចិត្តនៅវីដេអូដែលខ្ញុំធ្វើហ្នឹងហើយសង្ឃឹមថាមានវីដេអូទៅណាក្រោយៗទៀតនឹងធ្វើបែបចឹងជាងจะបានច្រើន yeah យើងសង្ឃឹមថាមានវីដេអូហ្នឹងជាបន្តបន្តបន្តទៀតអញ្ចឹងណាហ្នឹងហើយ OK អញ្ចឹង OK bye bye អ្នកនរគ្នា។